លោកដែលសបោលៀបទី1ពីជាតិមុនមកលោកធ្វើបន់ច្រើនទី2ជាតិនឹងលោកអាសាគេមិនឃើញក៏ដោយលោកអាសាលោកបោះសម្រាមជូតកលែងព្រះនមស្ការថ្វាយអង្គមព្រឹកងាយប្រឹងរៀនធម៌លោកអង្គនឹងសបោលៀបហើយទេវតានៅជុំវិញនឹងមើលឃើញទាំងអស់ទេវតានឹងដឹងជួយលោកនឹងសបោលៀបហើយដល់សបោជាងគេលោកអ្នកខ្ជិលជាងគេធម៌ក៏មិនរៀនសម្រាមវត្តក៏មិនដែលបោះធ្វើកម្មដែលធ្វើលោកនឹងប្រកែកចំណែនគេទៀតអាខ្ជិលមិនដែលធ្វើអីសូម្បីតែធម៌សោតក៏មិនដែលនមស្ការក៏មិនដែលរៀននោះចំណែនគេទៀតហើយដល់ចំណែនគេដល់ពេលទៅចាប់ស្លាក់ទៅផ្សងអីអត់ដែលចំមកល្អគេទេរួចតាំងខឹងគេចំណែនគេមកពីឯងវាខ្វះបនចឹងបានគេនិយាយពីទេមយៈនិងភូមិចកៈពីរអង្គហ្នឹងញោមឲ្យថ្ងៃណាក៏បាយចង់ក៏នឹងទឹកជ្រក់ដែរហើយលោកគេមកវត្តបើគេចាប់ស្លាកបានចង្ហាន់ល្អល្អបានសពុតសាដកបានស្បងជពោប្រើមិនខ្វះឲ្យតែពីរអង្គនឹងចាប់ចំតបាយចង់ក៏នឹងទឹកជ្រក់រហូតហើយធ្វើម៉េចលោកប្រចំតែអញ្ចឹងហើយវេនអញ្ចឹងដែរគេចាត់សូត្រមន្តបនគេដាក់តាមលំដាប់លំដោយលំដាប់អង្គផ្សេងផ្សេងបានទៅផ្ទះសេដ្ឋីផ្ទះអុកញ៉ាផ្ទះឯកឧត្តមផ្ទះលោកជំទាវផ្ទះកហបតីកដុំពីរដល់តែដល់វេនភូមិចកៈហ្នឹងទៅចំអ្នកក្រអត់មានអីទេមានតែបាយចង់ក៏នឹងទឹកជ្រក់ចំអញ្ចឹងតែរហូតហើយចាប់តាមវេនមកក៏ចំអញ្ចឹងស្រាប់តែថ្ងៃមួយញោមមកចំមហាសេដ្ឋីគេនិមន្តទៅបន់ហើយដល់ពេលដល់វេនលោកពីរអង្គហ្នឹងត្រូវទៅផ្ទះមហាសេដ្ឋីដល់វេនហ៎អញមិនដែលប្រទះទេថ្ងៃនេះបានផ្ទះមហាសេដ្ឋីឲ្យឆាន់ឯណាណីហ្មងជូតបាតលាងបាតទុកឲ្យហើយតាំងពីល្ងាចព្រឹកព្រៀងកុំឲ្យព្រឹកឡើងតែងតាំងយប់នេះសឹងដល់ថាមិនលក់ងាកមើលជពងងាកមើលបាតកុំឲ្យខ្វះអីបានម្ដងហើយបានមហាសេដ្ឋីដោយសារដល់វេនស្រាប់តែព្រឹកឡើងមកដល់ផ្ទះមហាសេដ្ឋីចែកដល់សេដ្ឋីអត់នៅថ្ងៃហ្នឹងស្រាប់នៅប្រើអ្នកបំរើថាឲ្យទទួលលោកជំនួសឲ្យផងថ្ងៃហ្នឹងរវល់អត់បាននៅអ្នកបំរើនោះរៀងខ្ជីខ្ជាមើលទៅអត់បានទិញម្ហូបអីដាំស្លទេមានតែបាយចុងអង្គនៅសល់ហ្នឹងឲ្យទឹកជ្រក់នោះប្រគេនលោកឆាន់មកពេលសិនណាដដែលទៀតហ្នឹងឯងថាកិច្ចចុះកិច្ចឡើងមកចំបាយចុងអង្គនឹងទឹកជ្រក់ដដែលទៀតបានថាហ្នឹងហើយឯងវាខ្វះអាចជាចាស់ចាស់ថាអាចជាអត់ឡើងណាអញ្ចឹងបានគេចាប់ស្លាកហ្នឹងវាយុត្តិធម៌ត្រង់តែហ្នឹងបើថាណាធ្វើល្អបានល្អហើយប៉ុន្តែទោះបីជាយ៉ាងណាញោមក៏ចឹងដែរបានបនដែរបាននិស័យល្អជួយទ្រទ្រង់សាសនាបនកុសលនឹងជួយញោមមកជួបតែសុខចម្រើនឥឡូវហ្នឹងណាវិសាខាណានៅឯឋាននឹមមានរតីអត់ទាន់បានមួយខែទេហើយអនាថាបណ្ឌកនិធិនៅដល់សិតអត់ទាន់បានមួយខែទេញោមខំធ្វើតាមលំនាំនាងវិសាខាហ្នឹងចាំមើលតែស្លាប់ទៅកើតនៅក្នុងឋានសួគ៌ហ្នឹងជួបវិសាខាហើយទៅជួបគ្នាហ្នឹងគេនៅនោះអត់ទាន់បានមួយខែទៅជំរាបសួរណាអូលោកយាយវិសាខាខ្ញុំជំរាបសួរនោះលោកអីក្រមនិយាយដើមលោកយាយរហូតទេសនាលោកណាលោកគ្រូវត្តបទុមហ្នឹងនិយាយដើមនិយាយរហូតទៅរាយការណ៍ទៅប្រាប់ថាអាត្មានិយាយដើមហើយទៅហើយលោកយាយវិសាខាឬលោកតសើថាលោកយាយស្ដាប់ធម៌ពីព្រះមកបានសម្រេចអីឥឡូវខ្ញុំមកសែបគប់រាប់អានជាមួយជាញាតិហើយមកសម្ដែងធម៌ឲ្យខ្ញុំផងយើងបានញាតិជាមួយវិសាខាដែរណាញោមណាគេនៅចាំយើងអត់ទាន់បានមួយខែទេមកគាត់នឹងទៅជួបគ្នាក្នុងហើយបើញោមចោះត្រឡប់មកវិញក៏មិនទៅនរកក៏មិនទៅប្រែតមិនទៅដេរឆានអសូរកាយអបាយ4ដែរមកកើតជាមនុស្សមកកើតជាទេវតាមានបញ្ញាភ្លឺថ្លារហូតហើយជាពិសេសបើព្រះសិអាមេត្រីត្រាស់ដឹងឡើងមុខតែយើងតន់ព្រះសិអាមេត្រីជាមួយគ្នាហើយព្រោះយើងជាអ្នកមានសទ្ធាព្រះអង្គនឹងអនុគ្រោះអ្នកមានសទ្ធាមុនគេយើងនឹងបានជួបព្រះសិអាមេត្រីម្លោះហើយវិសាខាក្តីអនាថបណ្ឌកសិទ្ធិដែលសិទ្ធិដតីដតីក្តីដែលកើតមកមានបានមានទ្រព្យសម្បត្តិមិនខ្វះមកពីគេធ្វើបុណ្យសន្ទានដូចញោមអញ្ចឹងឥឡូវញោមធ្វើតាមគេតទៅមុខក៏ញោមមិនក្រដែរណាញោមអ្នករិះធម្មជាងគេសោះមិនដែលឃើញមានលើសគេទេឃើញតែឆ្លោះគ្នាឃើញតែយំយែកទីបំផុតស្លាប់ចោលទៅវិញទៅទេឯអ្នកឃើញតែដើរធ្វើបុណ្យដើរធ្វើទានក៏មិនដែលឃើញក្រដែរឃើញតែជីវិតគ្រួសារគេរស់នៅដោយសុខស្រួលរហូតឈ្មោះគេនៅឯពហិមាននៅឯកុដមាននៅឯសាលាមានហើយឯងអ្នកខ្លះមានជាងគេមែនប៉ុន្តែរកឈ្មោះអីគេគ្មានមកគ្រាប់ទេពហិក៏គ្មានសាលាក៏គ្មានស្លាប់ទៅបាត់ឈ្មោះពីផែនដីឯយើងអ្នកកសាងអ្នកធ្វើបុណ្យនេះស្លាប់ទៅមែននៅឈ្មោះកូនចៅមកវត្តជាងអល់នេះឈ្មោះយាយយើងនេះឈ្មោះម៉ែយើងគេណាកសាងអញ្ចឹងមានប្រយោជន៍សម្រាប់មនុស្សជាតិជាគំរូដ៏ល្អជាបរិស័ទដ៏ល្អទេវតានឹងថែអាសាញោមញាតនឹងខ្លាចជាកូនចៅព្រះអនាគតទៅនឹងតនព្រះសិអាមេត្រីណាញោមណាហើយម្យ៉ាងយើងបានធ្វើបុណ្យនឹងក៏ឧទ្ទិសជូនមេត្តាបិតាយើងដែរដូនតាមមកកងចិត្តចែសោហៀទាអ៊ីពេកៅកងសោអែតអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទុច្ចទួតតាលាយលារបស់យើងស្លាប់ទៅមិនដឹងនៅទីណាថ្ងៃនេះយើងបានមកធ្វើបុណ្យសូមឧទ្ទិសផលបុណ្យនោះឲ្យបានដល់ដូនតាមកងរបស់យើងសូមទេវតាអនុមោទនាបុណ្យឲ្យនាំតំណែងទៅប្រាប់ដូនតាមកងយើងផងសូមទេវតាអនុមោទនាបុណ្យឲ្យជួយថែអាសាការពារញោមទាំងអស់គ្នាប្រគុណម្ចាស់ទាំងអស់អង្គឲ្យបានសេចក្តីសុខបជនវែងសុខភាពល្អញោមញាតិរត់ទទួលទានចេះតែមានចេះតែបានកើតកាលវេលគុំតិចតិជុំធ្វើដំណើរទីចិត្តទីឆ្ងាយកុំឲ្យមានឧបសគ្គគ្រោះថ្នាក់ចរាចរណ៍កុំឲ្យមានមាកុំឲ្យមានសត្រូវ ត្រូវកុំឲ្យមានគេចំណែននិន្ទាឈ្នានេះគំនុំគុំគុនជាបាត់បៀតបៀនចាក់ចុចអុចអាលបណ្ដាលដុតពលរត់ពុតចាក់ដាប់ចាត់ប្រកួតប្រកាន់មូលប្រកាច់មើងងាយចំអកលក់លើឌឺដងដៀមដាមផ្ទុយតបចាញ់ផ្សាឡើយទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយកគេតម្លើងស័កជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបតែមនុស្សល្អជួបតែសពបរោះពីព្រោះយើងបានកសាងបុណ្យជាមួយគ្នាសុទ្ធតែជាញាតិគ្នាពីអតីតមកឥឡូវយើងធ្វើបុណ្យជាមួយគ្នាទៀតហើយអញ្ចឹងបើគេកាត់ជាមនុស្សយើងក៏ជាមនុស្សបើគេកាត់ជាទេវតាយើងក៏ជាទេវតាកុំឲ្យជើង4កតុយមួយបែកផ្លូវគេតែឯងអីណាញោមណាចឹងឲ្យចាប់ពីពេលនេះតទៅមុខដើរតាមផ្លូវព្រះដើរតាមឆ្នាំព្រះយុគលបាតទាំងអស់គ្នាកុំឲ្យវែងផ្លូវច្រឡំទៅនរកប្រែតដេរឆានអសុរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វងថ្លង់កពីកាយពរាឬក៏សត្វដេរឆានឡើយកើតជាមនុស្សទេវតាជួបពុទ្ធអង្គណាឬក៏ព្រះសិអាមេត្រីត្រាស់ដឹងឡើងយើងនឹងបានសម្រេចធម៌ជាន់ខ្ពស់ទាំងអស់គ្នាអ្នកមកចូលចាប់មគ្គផលជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងអ្នកជួយចិត្តបន្លែផ្លែឈើជួយដាំជួយស្រជួយត្របងប្រហុកអំបិលប៊ីចេងអ្នកដែលជួយខ្វល់ខ្វាយតាំងតែពីរៀបឈៀបចំទៀនធូបបាយសីបរិយមលូស្លាអាសនៈក្រាលស្វាយព្រះអង្គកសាងកត់កសាងសាលាព្រមទាំងអ្នកជួយថតរូបថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសសន្តិសុខសន្តាប់ធ្នាប់អ្នកជួយមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់អ្នកបានមកចូលរួមក្តីមិនបានមកក្តីផ្ញើបច្ច័យលុយកាក់តាមគេក្តីក៏សូមឲ្យទេវតាជួយថែអាសាអ្នកទាំងអស់គ្នានឹងរស់នៅឲ្យបានយូរឲ្យបានសេចក្តីសុខឲ្យបានសេចក្តីចម្រើនរកទទួលទានមានបានមានសតិមានបញ្ញាភ្លឺថ្លារួចចាក់ទុកទាំងឡាយទាំងពួងញោមញាតិមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាខ្សឹបខ្សៀក្នុងចិត្តគិតធ្វើមាត់អិចអុចដែលអាត្មាស្ដាប់មិនលឺទេនោះសូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដោយគោលបំណងការសម្ដែងសន្មតចប់អេវ៉ាំង សាធុសាធុសា នន្តយៈឧបាសកជ្រះថ្លាធ្វើធ្វើបុណ្យគេនចង្ហាន់ប្រសង់ហើយជ្រះថ្លាកសាងសាលាថ្វាយព្រះអង្គនៅក្នុងព្រៃឥសីបតនមិគទាយវ័ននិយាយនន្តយៈឧបាសកហ្នឹងគាត់មានប្រពន្ធគាត់មុខមិនដែលរីកជាមួយបុណ្យទេបើប្តីនិមន្តលោកទៅឆាន់នៃផ្ទះលោកឆាន់មិនសូវឆ្ងាញ់ទេមុខប្រពន្ធអត់ស្រស់ប្តីបបួលឲ្យធ្វើបុណ្យមិនធ្វើធ្វើសិលមិនធ្វើឲ្យទៅយកលោកមកឆាន់មុខមិនរីកធ្វើបុណ្យញយៗឆ្លោះគ្នាលែងគ្នាចាស់ចាស់សម្រួលឲ្យបានគ្នាវិញទៅក៏បានគ្នាមកវិញថាគាត់នៅធ្វើបុណ្យកុំឆ្លោះគ្នាអីលែងគ្នាបានគ្នាហើយប្តីនាំឲ្យប្រពន្ធធ្វើបុណ្យប្រពន្ធនៅតែមិនធ្វើមិនធ្វើសិលមិនធ្វើបុណ្យឥឡូវប្តីកសាងសាលាថ្វាយព្រះអង្គរួចមិនយូរប្រហែលប្តីហ្នឹងក៏ស្លាប់ទៅទៅកើតក្នុងឋានសួគ៌ឯណោះមានស្រីទេពអប្សរបវរកញ្ញាហែហោមអមច្រើនណាស់ប្រពន្ធនេះឡើងចើងតែហ្មងលោកធ្លាប់ចេញចូលផ្ទះនឹងប្រហែលអង្គស្ដីឲ្យទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅឈប់មកមានអាណាដាក់បាយឲ្យទៀតទេមានអាណាគោរពលោកអីទៀតទេឈប់មកឈប់អីលែងហ៎លោកលែងហ៊ានទៅទាំងអស់អាសាលានោះធ្វើថ្វាយប្រសង់ថ្វាយព្រះនោះទៅរុះមកធ្វើអីមិនកើតក៏ទៅរុះមកធ្វើអស់ដុតក៏បានដែរវាគ្មានប្រយោជន៍ទេនាំគ្នាទៅរុះសាលាយកទៅផ្ទះវិញរុះសាលាអស់លេងដល់តែនាងធ្វើបាបចេះតែធ្ងន់ទៅធ្ងន់ទៅនៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់យំប្របាលដែរអាត្មាថាមិញមកទៀតមកលោបមើលទៀតពីណាដល់អាយុមុនគេត្រូវយកទៅអូយាយនេះ7ថ្ងៃទៀតដល់តាទៅប្រាប់សិនបង្ហាញខ្លួនឲ្យឃើញភ្នែកស្រស់ណែនាង7ថ្ងៃទៀតខ្ញុំមកយកទៅហើយ7ថ្ងៃទៀតនាងត្រូវស្លាប់ហើយណាបើនាងខំធ្វើបុណ្យសន្ទាននាងទៅជួបប្តីនៅលើបានចុះមកកើតជាមនុស្សចាយទ្រព្យនឹងទៀតប៉ុន្តែបើនាងមិនបានធ្វើបុណ្យសន្ទានទេទៅនរកហើយបើចាប់ពីថ្ងៃនេះដល់ថ្ងៃទី7បើនាងធ្វើទៅនាងអាចទៅឋានសួគ៌មកកើតជាមនុស្សនាងនោះឆ្លើយម៉ាំងអញមិនជឿបាត់សមោលយមបាលអស់ហលីងយមបាលទៅវិញបាត់អស់ដល់ថ្ងៃទី7ដាំបាយហូបឲ្យឆ្អែតដើរខ្ទាស់កលឹះទ្វារឲ្យជុំវិញឲ្យចិត្តកុំឲ្យយមបាលមករកឃើញអង្គុយនៅកណ្ដាលផ្ទះស្រាប់តែយមបាលមកហែកជាងផ្ទះលូកដៃចូលយកចាប់ដើមដៃសងខាងម្នាក់មួយបើយើងមើលភ្នែកស្រស់ថានាងនឹងស្លាប់ដោយសារខ្យល់កឬក៏គាំងបេះដូងប៉ុន្តែផ្លូវក្នុងគេចាប់យកព្រលឹងទៅហើយយកទៅគេមិនទាន់យកទៅដាក់នរកភ្លាមទេគេឌឺគេយកទៅឲ្យប្តីមើលចាប់វឹងទៅដល់ឋានតាវតឹងទៅដល់ឋានលើទៅដល់ដាក់ចំកាំងពីមុខប្តីកំពុងតែអង្គុយជាមួយស្រីទេពអប្សរសិតតែស្អាតស្អាតស្រាប់តែឯនេះឃើញហៅបងអើយជួយខ្ញុំផងបងជួយខ្ញុំផងគេយកខ្ញុំទៅនរកឥឡូវហើយបងអើយជួយខ្ញុំផងប្តីស្ដីឲ្យតែមកណែមឹងអបលៈហួសពេលហើយនាងខ្ញុំដឹកនាំនាងឲ្យធ្វើបុណ្យនាងមិនធ្វើទេឲ្យធ្វើសិលនាងមិនធ្វើទេគ្រាន់តែមុនលោកមកឆាន់នាងមុខមិនដែលរីកទេគ្រាន់តែធ្វើបុណ្យឆ្លោះដល់លែងគ្នាហើយគេសម្រួលឲ្យបានគ្នាវិញហើយនៅតែនាងមិនព្រមនាងហ៊ានជេរបតិចផ្ដាសាដល់ភិក្ខុសង្ឃហ៊ានរុះសាលាដែលគេធ្វើថ្វាយព្រះរួចហើយនាងធ្វើកម្មធ្ងន់ណាស់ខ្ញុំជួយនាងអត់បានទេ នាងទៅតាមយថាកម្មនាងចោះយមបបាលបត់ចកោតវិញវេវបោះក្នុងនរកប្រងទល់ថ្ងៃនេះអត់តាន់បានឡើងមកទេហើយប្តីនៅសោយសម្បត្តិឯលើឯណោះហើយប្រពន្ធនៅឯក្រោមឯណោះប្តីប្រពន្ធបកើតក៏ដោយណាញោមតែមានធម៌ខុសគ្នាបែកគ្នាហើយម៉ែឪឯងកូនក៏ដោយមានប្តីប្រពន្ធពីរនាក់នោះគេស្រឡាញ់គ្នាណាស់នាំគ្នាទាំងប្តីទាំងប្រពន្ធទៅថ្វាយអង្គមព្រះហ្មងព្រះអង្គហើយខ្ញុំព្រះអង្គស្រឡាញ់គ្នាប្រាថ្នាឲ្យជួបគ្នារាល់រាល់ជាតិធ្វើម៉េចទៅព្រះអង្គព្រះអង្គថាសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាមានសទ្ធាដូចគ្នាទៅបើមានសិលមានដូចគ្នាទៅបើចេះចាកៈធ្វើបុណ្យដូចគ្នាទៅបើមានបញ្ញាមានទាំងអស់គ្នាទៅអានឹងជួបគ្នាហើយដើម្បីឲ្យមានស្មើគ្នាធ្វើម៉េចដឹកនាំគ្នាបើប្តីមានសទ្ធាដឹកនាំប្រពន្ធឲ្យមានផងហើយបើប្រពន្ធមានសិលដឹកនាំប្តីឲ្យកាន់សិលផងហើយបើប្រពន្ធចេះចាកៈធ្វើបុណ្យដឹកនាំប្តីឲ្យចេះចាកៈឬអនុមោទនាផងហើយបើប្រពន្ធចេះមានបញ្ញាស្ដាប់ធម៌ដឹកនាំប្តីឲ្យស្ដាប់ធម៌មានបញ្ញាផងឲ្យតែជួយគ្នាទៅវិញទៅមកអញ្ចឹងជួបគ្នារាល់តែជាតិហ្នឹងប៉ុន្តែបើប្រពន្ធអ្នកធ្វើបុណ្យប្តីមិនចូលរួមទេប្តីអ្នកធ្វើបុណ្យប្រពន្ធក៏មិនចូលរួមទេជាតិក្រោយបែកគ្នាហើយបើម៉ែឪអ្នកធ្វើបុណ្យកូនមិនចូលរួមទេមិនដឹងស្អីទេម៉ែឲ្យទៅជូនលុយទៅឃើញទៅទេទៅលោកទេទៅតាអាចារ្យដកទូរស័ព្ទលែងឲ្យកាន់អស់លុយឲ្យយកទៅដើរចាយទិញអីហូបទិញអីហូបឯណោះដើរតាមផ្សារទំនើបឲ្យទៅឲ្យលុយទៅដើរទៅទៅទៅចូលបុណ្យលែងលែងឲ្យដកលុយលែងឲ្យម៉ែអត់ទៅទៀតចង់ទាញអារម្មណ៍ចាស់ឲ្យស្មើនឹងក្មេងគេថាអារម្មណ៍មនុស្សចាស់សបាយមនុស្សចាស់ខុសពីក្មេងសបាយក្មេងក្មេងសបាយធុងបាសសបាយចាស់ចាស់សបាយធ្វើបុណ្យសបាយក្មេងក្មេងសបាយស្គរអាសាសបាយចាស់ចាស់សបាយស្ដាប់ធម៌ពាក្យត្រឹមត្រូវអ្នកតូចស្ដីវាមិនស្មើមន្ត្រីគេនិយាយលេងលោកទេសនាអត់ឈ្នះភ្លេងព្រោះក្មេងៗយកចិត្តបាសជាងបដូច្នេះហើយអារម្មណ៍ក្មេងនិងចាស់ខុសគ្នាចាស់ជំនាន់ម៉ែឪយើងនេះណាគាត់ទៅផ្សារគាត់យកតែ10000ឬ20000ទៅគាត់ទិញអានេះមកក្តាប់អានោះមកក្តាប់អានេះមកដៃអានោះមកដៃមកវិញផ្សំចុះផ្សំឡើងស្លមួយឆ្នាំងហូប10នាក់ប៉ុន្តែក្មេងឥឡូវនេះយក100000ហូបតែម្នាក់ឯងទៅអង្គុយចែអែតតាមផ្សារហ្នឹងគៀនផ្សារហ្នឹងហូបញាក់ញក់ញក់តែម្នាក់ឯង100000ប៉ុន្តែបើម៉ែយក10000ទៅយកមកទិញយកមកស្លមួយឆ្នាំងហូប10នាក់ហើយបើចិត្តខុសគ្នាអញ្ចឹងឲ្យទៅទាញគាត់ឲ្យដើរស៊ីចាយហឺហាដូចកូនតែមិនកើតបើគាត់ធ្លាប់ចាយតែ10000 20000ហូបមួយផ្ទះហើយឯងចាយ4 100000ហូបតែមាត់មួយហ្នឹងចឹងហើយអត់សបាយទេដល់ទៅពេលចឹងហើយដឹងស្អីទេម៉ែធ្វើប៉ុនឲ្យធ្វើយកលុយនឹងទិញនំឲ្យចៅហូបគ្រាន់បើជាងកូនខ្លះគេថាឲ្យចឹងណាម៉ែខ្លះគាត់មាត់ដាច់ដែរគាត់ថាណែអញចាំនាងឯងធំក្បាលប៉ុណ្ណឹងហើយនាងឯងមិនតាន់ចាំអញវិញឯងកុំមកបដៅអញឲ្យចាំកូននាងឯងមួយទៀតអីគ្រាន់តែនាងឯងមួយមិនតាន់សងអញរួចផងឲ្យអញទៅចាំកូននាងឯងទៀតហ៎ញោមខ្លះគាត់មាត់ដាច់គាត់ថាអញ្ចឹងប៉ុន្តែញោមហើយយើងគិតមើលម៉ែធ្វើបុណ្យហៅកូនឲ្យចូលរួមកូនមិនមកទេឲ្យចូលប្រទៀនមិនមកទេមិនចូលចិត្តម៉ែឲ្យធ្វើបុណ្យអានឹងឲ្យដែលវាបែកគ្នាអនាគតទៅម៉ែហ្នឹងទៅមានកូនផ្សេងអ្នកចិត្តបុណ្យឯកូនដែលមិនចូលចិត្តម៉ែឲ្យធ្វើបុណ្យហ្នឹងបានហើយទៅកើតចំអាម៉ែមិនចេះធ្វើបុណ្យហ្នឹងតែហ្មងអង្គុយទៅវាយវងគ្នាហ្នឹងហើយមួយថ្ងៃមួយថ្ងៃហ្នឹងអត់ទៅខ្វល់រឿងបុណ្យរឿងទៀនស្រួលស្រួលកើតមកគេយកទៅដាក់ធុងសម្រាមតែហ្មងបើបានម៉ែអ្នកចិត្តបុណ្យមិនចង់បានចង់ទាញរម៉ែអ្នកអត់បុណ្យបានល្មមជាតិក្រោយទៅកើតចំម៉ែមិនចេះធ្វើបុណ្យហ្នឹងហើយចឹងបាននន្តយសិទ្ធិមិញអាននន្តយឧបាសកមិញហ្នឹងខ្ញុំមើលឃើញបែកគ្នាដែរប្តីប្រពន្ធបែកគ្នាហើយណាអាហ្នឹងដោយសារមួយធ្វើមួយមិនធ្វើអ្នកកសាងសាលានឹងមួយទៀតដែលល្បីប្រអិនយើងហ្នឹងណាកាលនៅជាមគ្គមាននប់ធ្វើផ្លូវធ្វើផ្លូវទៅអ្នកគេគេមន្ត្រីរាជការគេចង់យកមុខយកមាត់ដែរគេថាណែមិនបាច់ធ្វើទេយកលុយមកឲ្យអញមកចាំអញអ្នកធ្វើទេខ្ញុំចង់ធ្វើដើម្បីប្រជាជនមានប្រយោជន៍ធ្វើដំណើរឯងមកឲ្យអញអញទៅទូស្ដាច់ទៅដល់ទៅប្រាប់ស្ដាច់ព្រះអង្គពួកមួយក្រុមនឹងក្បត់ដែរធ្វើផ្លូវមកវាយទៅដើមរាជពីព្រះអង្គស្ដាច់ថាអើអញ្ចឹងណាយកតម្រៃទៅឲ្យព្រិចវាឲ្យស្លាប់ឲ្យអស់ប្រលែងតម្រៃមកតម្រៃអត់ព្រិចមកលិតជង្គង់ថ្វាយអង្គមអ្នកទាំងអស់គ្នានឹងតែថាហេតុអស់ចាលមិនវាបានជាតម្រៃមិនព្រិចបានមកសួរនាំថាខ្ញុំគ្មានបំណងចង់ទៅដដើមរាជព្រះអង្គទេចង់ធ្វើផ្លូវឲ្យប្រជាជនធ្វើដំណើរស្រួលអញ្ចឹងស្ដេចថាអើគេធ្វើជួយសង្គមជួយជាតិទៅឲ្យគេធ្វើទៅហ៎បំបបងអាមន្ត្រីធំនឹងមួយចេញចោលដកតំណែងលែងឲ្យធ្វើការងារបកែចំណែនគេដកចេញទៅហើយក៏ឲ្យប្រជាជននឹងធ្វើដល់តែធ្វើបានសាលានឹងរួចហើយអានេះធ្វើបានផ្លូវរួចហើយធ្វើសាលាយើងធ្វើតែប្រុសប្រុសគ្នាយើងបានហើយកុំឲ្យស្រីស្រីចូលហើយតានឹងមានប្រពន្ធ4មគ្គមាននប់ហ្នឹងប្រពន្ធមួយឆ្លាត អញបើមិនបានធ្វើបុណ្យជាមួយប្តីទេជាតិក្រោយប្តីទៅមានប្រពន្ធផ្សេងបែកអញអញធ្វើឲ្យតោះលបានទៅស៊ីស៊ុះស៊ីស៊ុះជាមួយជាងដាក់ហោជាងមកផ្ទះឲ្យលើណបានហោជាងមកផ្ទះដាក់ឈ្មោះខ្លួនឯងនៅក្នុងទៀតប្រពន្ធមួយទៀតនឹកថាអូគេបានធ្វើបុណ្យជាមួយប្តីគេជួបគ្នាបើអញ្ចឹងអញធ្វើដែរអញដាប់ដើមឈើពេលគេមកគេជ្រកដើមឈើអញអញក៏បានបុណ្យដែរប្អិនថាចង់មកកើតអត់ចង់បើចង់កាន់សិល5ពីថ្ងៃហ្នឹងទៅគង់តបានមកឯងយកកុកនឹងមកប្រឡែងវិញឲ្យកាន់សិល5កុកនឹងខំកាន់សិល5ទាំងកុកនឹងហ្មងញោមស្លាប់ពីកុកទៅកើតកូននាយស្មូនឆ្នាំងកាន់សិល5ទៀតផុតពីនាយស្មូនឆ្នាំងទៅកើតកូនអសល់កាន់សិលទៀតចុងក្រោយបានទៅប្អិនហ្នឹងថ្ងៃពេញកមុំទៅអសល់គេប្រកាសឲ្យកម្រងផ្កាបោះទៅរកអសល់កំឡោះកំឡោះឲ្យអសល់ណាមួយកំឡោះបោះឲ្យទៅប្អិនចុះមកនិមិត្តធ្វើអសល់កាចាស់ឯឈរតម្រងជួងគេដែរនាងនឹងមិនបោះឲ្យអសល់កំឡោះទៅបោះកម្រងផ្កាឲ្យអសល់កាចាស់គេហួឲ្យក្រេវថាងាប់ហើយស្រឡាញ់ប្តីអីចាស់ជាងជីតាខ្លួនឯងទៀតអសល់កំឡោះមកកណោមិនបោះឲ្យទៅបោះឲ្យអសល់កាចាស់ចឹងទៅស្រាប់តែប្អិនលើកនាងនឹងពោហោះទៅលើមេឃស្រែកមកថាចាំតាអសល់កាចាស់តាប្អិនស្មោះមកយកប្រពន្ធគេទៅវិញឯនោះឮតែប្អិនស្អប់តែហ្មងពួកហ្នឹងអញពីដើមនៅតាវតឹងកើតមកតាវតឹងដេញអញចុះពីតាវតឹងអស់លីងដេញវាយប្អិនដេញដេញទៅប្អិនរត់ទៅជាមួយនាតល័យទេវបុត្រស្រាប់តែផ្អើលកូនគ្រុឌស្រែកជ្រេវច្រាវជ្រេវច្រាវប្អិនសួរថាវាផ្អើលអីវាថាវាផ្អើលយើងហ្នឹងណាបើអញ្ចឹងកុំទៅកុំឲ្យវាផ្អើលមេត្តាចិត្តដល់ពួកសត្វបកក្រោយវិញដល់តែឃើញប្អិនបកក្រោយអសរថាអត់ស្រួលទេវយប្អិនបកក្រោយប្អិនមុខទៅមានជំនួយមកច្រើនណាស់អញ្ចឹងពួកយើងដកថយដកថយអស់ទេវតាកំពុងតែភ័យពួននឹងពពកអើតកមើលមកឲ្យព្រាតនឹងលុកដៃចេញមកផ្ទះដៃហូពេញពពកស្រែកថាជ័យយោជ័យយោប្អិនឈ្នះអសរដោយធម៌មេត្តាហើយអញ្ចឹងបាននាងនឹងទៅជាប្រពន្ធនឹងមួយទៅបាន4ប៉ុន្តែប៉ុណ្ណឹងអត់ទាន់ស្គាល់ពេលនៅមានមួយទៀតញោមណាអាមួយទៀតក្រោយនេះនាំដើរលេងគ្រប់កន្លែងនាងក្រោយនឹងគឺជាណាណាគឺជានាងរោហិនីរោហិនីនឹងកាលនៅជាមនុស្សឯនេះកើតស្រែងញោមស្គាល់ស្រែងដែរអត់រួចពេញវ័យកមុំស្អាតជាងអាត្មា7លានកន្លះដងរួចកើតស្រែងពេញខ្លួនដល់ទៅពេលបងរបស់លោកនឹងបករបស់នាងនឹងព្រះអនុរុទ្ធនឹងនាំភិក្ខុសង្ឃមកលេងផ្ទះហើយប្អូនកមុំរត់ពួនបាត់លោកបងសួរថាចុះបាត់នាងរោហិនីទៅណាពួនបាត់ហើយហើយអាម៉េចកើតស្រែងខ្មាស់លោកកំឡោះកំឡោះអលោកកំឡោះកំឡោះសង្ហាសង្ហាដែរខ្មាស់ឲ្យគេហៅមកហៅនាងមកមិនរត់ពួនខ្មាស់លោកក៏លបងអើយកើតស្រែងហើយចង់ធ្វើបុណ្យធ្វើទានអីអត់ថៃក៏មិនចង់បើវាគ្មានលុយមានគ្រឿងអភរណៈខ្លះទេមានលក់មកធ្វើសាលាមួយចាំអាត្មាជួយប្រមូលគ្នាធ្វើសាលាដូចញោមអញ្ចឹងបានសាលាហើយក៏ប្រាប់ប្អូនប្អូនឯងបោះសម្អាតទៅបានអានិសង្សអ្នកកើតរោគស្រែងបើកើតដោយរោគដាក់ថ្នាំទៅជាប៉ុន្តែបើកើតដោយកម្មពៀជាឲ្យលើកើតឲ្យក្រោមដាក់សិតសេម៉ាឡូស្យុងសេម៉ារ៉ូឆាន់របកស្បែកអស់កើតទៀតដដែលអញ្ចឹងបានជាគេឲ្យទៅបោះវត្តឬបោះសាធារណៈទីផ្លូវទីអីទៅនៅនឹងលាបថ្នាំឆាប់ជានាងនឹងក៏មកបោសសម្អាតកាលណាបោសសម្អាតខ្លួនយើងជ្រះថ្លាអ្នកដតីមកក៏ជ្រះថ្លាទេវតាក៏ស្រឡាញ់ខ្លួនយើងមានបញ្ញាជាមិត្តរបស់ទេវតាអនាគតទៅកើតមកក៏មានរូបស្អាតអញ្ចឹងអ្នកអានិសង្សបោសសម្អាតនឹងស្អាតដាច់គេដូចមីលិននេះកសែននឹងស្អាតឲ្យមានបញ្ញាអញ្ចឹងសិតបោះបោះវត្តបោះអាចឆ្កែនឹងវត្តពីមុនមកតាញោមមីលិននឹងនេះកសែនហ្នឹងណាដល់ពេលនាងនឹងបោសជូតសាលានឹងរាល់ថ្ងៃទៅស្រាប់តែស្អាតមិនបាច់ជាតិក្រោយអីជាតិនឹងហ្មងស្រែកនឹងជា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 អស់អាលីងដល់ថ្ងៃហ្នឹងថ្ងៃគេបន់ឆ្លងសាលាហ្នឹងអត់តាន់ជាញោមមកនៅស្រែកម្ដុំប្រប៉ិនកាក់ហើយមិនដឹងតាណាប្រហែលជាកដាលចើមទេក៏មិនដឹងប្រប៉ិនកាក់អត់តាន់ជានាងរត់ពួនទៀតស្រាប់តែប្រពុតយាងមកមកបន់ឆ្លងសាលាហ្នឹងព្រះអង្គសួរថានរណាគេម្ចាស់សាលានាងរស់ឯណីឯណាម្ចាស់សាលាទៅពួនបាត់ហើយនៅឯណានៅឯក្រោយឲ្យគេទៅហៅថានាងអត់មកទេនាងខ្មាស់អៀនហៅអត់មកទេអញ្ចឹងព្រះអង្គយាងទៅខ្លួនព្រះអង្គទៅហៅនាងមកនាងមកដល់ហើយទៅអង្គុយទៅព្រះអង្គសួរថានាងដឹងដែរកើតស្រែងនឹងមកពីអីជាតិមុននឹងដាក់ខ្ញែឲ្យគេលមាស់ខ្លះថាដាក់ទៅអៀបអានឹងប្រប៉ិនប៉ិនម្រាមដៃផ្លែដូចសដែកប៉ុន្តែមានរោមសមៅសមៅនោះបើញោមញាតចង់ដឹងយកមកដាក់លើខ្លួនមើលណាលមាស់ហើយដាក់ឲ្យគេលមាស់កម្មពៀអញ្ចឹងជាតិមុនមកនឹងចំណែនគេកើតជាអគ្គមហេសីស្ដាច់ឃើញស្ដាច់ទៅស្និទ្ធស្នាលជាមួយស្រីស្នំនោះចំណែនគេខ្លាំងណាស់យកខ្ញែទៅរួយលើក្រែគេដេកហើយបន្លំលៀបខ្លួនគេទៀតឲ្យគេលមាស់នៅកម្មពៀនឹងនាងកើតស្រែងនឹង500ជាតិមកហើយនាងនឹងស្ដាប់មើលធរអានឹង ពីអានិសង្សសាលាពីអីចប់ទៅស្រាប់តែបានសម្រេចធម៌សម្រេចដល់សោតតាញោមឲ្យស្រែកនឹងរបូតបាត់នឹងតាំងពីស្មើណាជ្រុះបាត់ទៅហើយស្រាប់តែសបល់ដូចមាសទឹកដប់ស្អាតទាំងរស់នឹងហ្មងស្អាតទាំងបច្ចុប្បន្ននឹងហ្មងស្អាតណាស់ដល់តែស្អាតខ្លាំងពេកទៅគីឡូវាខ្ពស់ពេកអត់មានអាណាត្រូវគីឡូជាមួយសោះបើវាអស់គីឡូអ្នកនឹងត្រូវអ្នកជុំវិញអត់ត្រូវគីឡូគ្នាគីឡូនាងមួយជាមួយប្រអិនមិនត្រូវហើយដល់តែយើងគីឡូមិនដល់នាងអត់ប្តីទៅហ្មងដល់ចឹងទៅនាងមិនត្រូវនៅជាមួយយើងទេត្រូវនៅជាមួយប្រអិនដល់តែនាងស្លាប់ទៅទៅឋានសួគ៌ទៅកើតចំចន្លោះទេវបុត្រទាំង4ភ្លុកទឹកភ្លុកដីទៅដើមគ្នាឆ្លោះអង្គមគៀលនៅតាវតឹងបកែកគ្នាប៉ុណ្ណឹងនាងនឹងរបស់ខ្ញុំនាងនឹងរបស់ខ្ញុំអូបកែកគ្នាទេវបុត្រថានាងរូបនាងនេះឯងខែងអស្ចារ្យនាំឲ្យទេវតាកើតដេចលងសូសាប់សំលេងលន់អើងកងព្រោះតែចំណងនៃតណ្ហាទេវបុត្រមួយស្រែកថាបានខ្ញុំបានខ្ញុំពីព្រោះនាងកើតចំខណ្ឌសីមាស្ថិតលើដីខ្ញុំជាក់ណាស់ណាវាមិនត្រូវការបានអស់លោកអីទេវបុត្រមួយទៀតងើបឡើងថាណែណែណែលោកទេវតាវែងដីកំពុងតែផ្លឹកចិត្តព្រោះរូបស្រីវាលែងស្គាល់ដីគេដីឯងទេវបុត្រមួយទៀតថាណែលោកទេវតាកុំខាញ់រែងនាងនេះគូព្រេងខ្ញុំជាក់ស្ដែងព្រោះក្រាក់កើតត្រង់ចែងដីខ្ញុំណាទេវតាមួយទៀតទេវបុត្រមួយទៀតងើបឈរសន្ធឹងក្តាងវាចាថានាងនេះពិតជាគូស្នេហាវាគ្មានត្រូវការបានអស់លោកអីបកែកមិនដាច់ស្រេចនាំគ្នាសម្រេចទៅតក្តីប្តឹងដល់ឋានប្រអិនកោសីឲ្យជួយវិនិច្ឆ័យរយុទ្ធធរបដើនាងនឹងចូលទៅកាន់សំណាក់ប្រអិនប្រអិនគ្រាន់តែកលេចឃើញនាងនឹងបែបមិនស្រួលបាត់កតុយភ្នែកលួចសម្លឹងភ្លាមទេវបុត្រទាំងអស់គ្នាមកកាន់សំណាក់យើងមានការអីព្រះអង្គឲ្យបានស្រីមួយចែកគ្នាមិនដាច់កើតចំចែងពាក់កដាលម្នាក់ទាំងអស់មិនដឹងថាបានទៅនរណាឲ្យព្រះអង្គជួយរកយុត្តិធម៌ឲ្យប្រអិនសួរស្ដាប់ឲ្យលួចមើលនាងនឹងទៀតហើយប្រអិនថាមើលមើលស្រឡាញ់ឲ្យមិនខ្លះរៀបរាប់សេចក្តីស្រឡាញ់ឲ្យខ្ញុំស្ដាប់ចាំខ្ញុំយករកយុត្តិធម៌ឲ្យប្រអិនថាអញ្ចឹងឲ្យលួចមើលនាងនឹងទៀតហើយទេបុត្រមួយថាខ្ញុំព្រះអង្គស្រឡាញ់ជាងគេបំផុតនៅពេលដែលឃើញនាងនឹងទឹកចិត្តខ្ញុំព្រះអង្គបេះដូងខ្ញុំព្រះអង្គហូរចេញពីខ្លួនគឺថាបុកដាក់បុកដាក់បុកដាក់បេះដូងខ្ញុំព្រះអង្គដូចស្គរជ័យនៅកណ្ដាលរឿនរងនៃសង្គ្រាមអញ្ចឹងព្រះអង្គស្រឡាញ់ខ្លាំងណាស់អឺខ្លាំងមែនស្រឡាញ់ខ្លាំងមែននៅឲ្យស្ងៀមហើយមួយទៀតទេបុត្រមួយទៀតថាមានតែខ្ញុំព្រះអង្គទេស្រឡាញ់ខ្លាំងជាងគេពេលណាខ្ញុំឃើញនាងនឹងភ្លាមកាលណាសេចក្តីស្រឡាញ់ហូរចេញពីខ្លួនមកវវវដូចទឹកឈូធ្លាក់ពីលើកពូលភ្នំអញ្ចឹងព្រះអង្គអឺស្រឡាញ់ខ្លាំងណាស់នៅឲ្យស្ងៀមហោះហើយទេបុត្រមួយទៀតខ្ញុំព្រះអង្គឯនេះស្រឡាញ់ជាងគេបំផុតនៅពេលណាខ្ញុំព្រះអង្គកលេចឃើញនាងនឹងខ្ញុំសម្លឹងនាងនឹងភ្នែកខ្ញុំលៀនចេញមកក្រៅដូចភ្នែកក្តាមអញ្ចឹងព្រះអង្គអើយនេះស្រឡាញ់កាន់តែខ្លាំងហ្មងលៀនភ្នែកផ្លែទៅហើយដូចតកែក្នុងរូងអស័យទៅហើយអត់ទេបុត្រមួយទៀតទេបុត្រមួយទៀតខ្ញុំព្រះអង្គឯនេះស្រឡាញ់ខ្លាំងជាងគេបំផុតពេលដែលឃើញនាងនឹងកាលណាកតុយភ្នែកខ្ញុំញ័រខ្វាច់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 ដូចកតុយតុងគេដាក់លើកពូលចេដីអញ្ចឹងអឺឡាញ់ខ្លាំងហើយឥឡូវចាំស្ដាប់សាលក្រមពួកទេវតាទាំងអស់គ្នាទេវបុត្រទាំងអស់គ្នានឹងកំពុងតែអូចអូចពោះគេប្រកាសឈ្មោះអញឥឡូវហើយបានអញឥឡូវហើយជាមើលអញឥឡូវត្រៀមចាំមើលជាមើលប្រអិនចេញសាលក្រមបានអញឥឡូវបានអញឥឡូវកំពុងតែស្ដាប់បានថាចាំស្ដាប់សាលក្រមយើងវិនិច្ឆ័យឲ្យឆ្លងតាមការស្ដាប់របស់អស់លោកអ្នកសិតតែរៀបរាប់ពីការស្រឡាញ់នាងនឹងពិតជាស្រឡាញ់ខ្លាំងមែនខ្ញុំទទួលស្គាល់ទេបត់មួយមួយនឹកថាប្រអិនថានោះសំដៅលើអញនោះបានអញទៅមើលអញខ្លាំងស្រាប់តែប្រអិនថាសេចក្តីស្រឡាញ់ខ្លាំងទាំងអស់នេះបើតាមខ្ញុំគិតមើលទៅអាចនៅទ្រាំបាននៅទប់បានណែនិយាយពីខ្ញុំឯនេះវិញគ្រាន់តែឃើញនាងនឹងចូលមកភ្លាមនឹងសម្រេចចិត្តរួចហើយបើមិនបាននាងនឹងទៀតជាអគ្គមហេសីទេស្លាប់ព្រោះឥឡូវនឹងតែហ្មងទេបុត្រនឹកថាអូចប់បាត់អញវាគ្រាន់ទ្រាំបានប្រអិនបើមិនបាននាងនឹងស្លាប់ឥឡូវតែហ្មងបើប្រអិនជាស្ដេចទេវតាស្លាប់ចឹងកុំឲ្យប្រអិនស្លាប់បើចឹងលើកថ្វាយប្រអិនបដ ாய் ទៅដូចហែយកទៅថ្វាយប្រអិនត្រឡប់មកវិញទៅទេញោមមកហែយកទៅថ្វាយប្រអិនមកវិញទៅទេអេប្រមេះបានទៅប្រអិនប្រអិនបានប្រពន្ធមួយទៀតស្រឡាញ់ណាស់អានឹងមកពីអីនឹងឯនិស័យដូចគ្នាគេធ្វើសាលាឯនេះក៏ធ្វើសាលាជួបគ្នាញ៉ឹងមើលធ្វើប៉ុនអ្នកធ្វើប៉ុនកាត់រកប៉ុនគេថានាងរត់រអ្នកខាតលាក់រត់បាក់អន្សាជំទាវរត់អុកញ៉ាទេពធីតារត់ស្ដាច់ចឹងណាទេពធីតារត់ប្រអិនចឹងណាបានជួបគ្នាទៅនិយាយពីគ្រាន់តែជួបបានហើយប្រអិននាំដើរលេងតំបន់ទេសចរនៅឋានសួគ៌មានប្រមាណកន្លែងប្រអិននាំដើរលេងរាល់ថ្ងៃមួយថ្ងៃទៅលេងឯនេះទៅលេងឯនោះទៅលេងឃើញសាលាសុខមាឃើញអីនៅក្នុងឃើញទាំងអស់បានថានឹងហើយបុណ្យកុសលហើយអ្នកកសាងសាលានេះពេលដែលយើងអស់អាយុមកកើតជាមនុស្សវិញក៏បានផ្ទះធំទំនំខ្ពស់មានដីមានធ្លីទ្រព្យសម្បត្តិប្រើប្រាស់មិនខ្វះដែរនេះជាអានិសង្សសាលាណាញោមណាមានព្រះសម្រាប់គោរពថ្វាយអង្គម អភិសេកព្រះពីដើមព្រះជាស៊ីម៉ងជាថ្មជាឈើជាស្ពាន់មិនទាន់អភិសេកចាត់ទុកថាមិនទាន់ព្រះឥឡូវយើងសន្មត់អភិសេកពីពេលនេះទៅចាត់ទុកថាជាព្រះ ជាការអន្តងហៅព្រលឹងបើតាមទ្រឹស្ដីរបស់លោកមីសិលត្រាណេថាការដែលគេអភិសេកគេអន្តងទោះអន្តងទេវតាអមនុស្សនៅជុំវិញហ្នឹងទាំងអ្នកមានឫទ្ធិមានបារមីមកគោរពព្រះនឹងដែរទេវតាមកថែអាសាមកស្រឡាញ់បានជាល្បីថាព្រះវត្តនេះប្រកែព្រះវត្តនោះប្រកែតាមពិតមកពីពួកទេវតាទាំងឡាយក៏មកគោរពមកថែរក្សាព្រះនឹងដែរសន្មត់ចាប់ពីពេលនេះទៅដូចជាព្រះមែនទែនមកគង់នាំសុខចម្រើនមកឲ្យយើងទាំងអស់គ្នាណាញោមណាចឹងបានជាយើងធ្វើពិធីអភិសេកព្រះនឹងតាមពិតព្រះអង្គអភិសេករួចហើយប៉ុន្តែយើងនាំគ្នាសន្មត់ចាប់ពីពេលហ្នឹងទៅបានជាព្រះមកគង់នៅនឹងហើយបានយើងស្រែកជាយខុស4ដងទៅតាមលំនាំដែលព្រះអង្គឈ្នះមាពេលព្រះអង្គចិត្តត្រាស់នឹងមានពួកគ្រុឌមានពួកណែនាគមានពួកណែទេវតាមានពួកព្រំអីមកថ្វាយជាយខុសដល់ព្រះអង្គអញ្ចឹងដែរអញ្ចឹងហើយបានយើងស្រែកជាយខុសព្រះអង្គឈ្នះមាកាលនោះយើងយកលំនាំតាមមកធ្វើពិធីអភិសេកពិធីនេះកើតឡើងក្រោយព្រះអង្គរិនិព្វានទៅ500ឆ្នាំគឺអភិសេកមុនគេបកៅមរកតដែលបានមកស្រុកខ្មែរយើងដាក់នៅក្នុងព្រះបរមរាជវាំងហៅថាព្រះវិហារបកៅមរកតនោះចឹងយើងធ្វើពិធីអភិសេកចាប់ពីពេលនោះមកទល់សពថ្ងៃនឹងចឹងបានរួមចំណែកបុណ្យណានាមកថ្វាយគុំព្រះយើងក៏យើងបានបុណ្យដូចយើងយាងព្រះមកគង់នៅនឹងក្នុងសាលាយើងចឹងណាញោមណាបុណ្យកុសលយើងបានធ្វើបានបំពេញហើយញោមមកសទ្ធាយតរតិអោខាំងឆ្លងលងនេះបានដោយសារសទ្ធា